ប្រទេសរស្ស៊ីកត់ត្រាអ្នកឆ្លងជំងឺកូវីដ -19 ថ្មីថ្មីចំនួន4729នាក់ទៀតនៅក្នុងរយៈពេល24ម៉ោងដែលនាំឲ្យចំនួនករណីឆ្លងសរុបកើនឡើងរហូតដល់ខ្ទង់លានអ្នកហើយនឹងជាប្រទេសជាប់លេខ4ផងដែរបន្ទាប់ពីសហរដ្ឋអាមេរិកប្រេស៊ីលនិងឥណ្ឌាដែលមានករណីឆ្លងកូវីដ -19 ច្រើនជាងគេបំផុតនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានជិនស៊ិនហួរនៃរដ្ឋាភិបាលថ្ងៃអង្គារទី1ខែកញ្ញាឆ្នាំ2020 ក្រោយការបូកទួលេខថ្មីខាងលើនេះចំនួនករណីឆ្លងកូវីដ -19 នៅរុស្ស៊ីបានកើនឡើងរហូតដល់148ករណីក្នុងនោះស្លាប់សរុប17299នាក់និងជាសះស្បើយឡើងវិញសរុប815705នាក់ខណៈអ្នកជំងឺសរុបជាង263000នាក់ទៀតកំពុងសម្រាប់ព្យាបាលនៅឡើយគូបញ្ជាការប្រទេសរុស្ស៊ីដែលមានប្រជាជនសរុប7146លាននាក់បានធ្វើទេរោគវិ កូវីដ -19 លើមនុស្សចិត្ត37លានអ្នកហើយក្ត្រត្រឹមថ្ងៃច័ន្ទដើមសប្តាហ៍រុស្ស៊ីក៏ជាប្រទេសដំបូងគេលើលោកដែលបានទទួលស្គាល់ថាសង្ឃប្រឆាំងកូវីដ -19 ជាផ្លូវការផងដែរនិងត្រៀមចាក់ទៅលើបុគ្គលិកសុខាភិបាលរបស់ខ្លួនរាប់មឺនអ្នកនៅក្នុងខែកញ្ញាតែម្ដងដើម្បីជាការសាក់ល្បងប្រសិទ្ធភាពត្រង់ទ្រីធំ